អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមេម៉ាយចាយលុយលោកប្រិយាធ្វើឲ្យអ្នកគ្រប់គ្រងភ្នាក់ផ្អើលចំពោះវិឡាថ្មីនេះជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនជាពិសេសអ្នកចូលចិត្តលេងបណ្ដាញសង្គមប្រកាសជាស្គាល់ជ្រាបច្បាស់ហើយតារាហ្វេសប៊ុកអ្នកនាងលោកប្រិយានារីសាច់សខ្ចី ដែលជាអ្នកលក់ផលិតផលអនឡាញលេមសៅដ៏មានឈ្មោះបោះសម្លេងល្បីល្បាញដែលលោកអ្នកបានស្គាល់គាត់តាមរយៈការឡាយវីដេអូនៅក្នុងបណ្ដាញសង្គម ដែលនាងក៏តែងតែបង្ហាញពីជីវិតដ៏ហ៊ឺហាក្នុងភាពស្រណុកសុខស្រួលជាមួយនឹងការប្រើប្រាស់របស់របរទំនើបទំនើបមិនថាផ្ទះឡានឬគ្រឿងអលង្ការនោះទេជាក់ស្ដែងថ្មីៗនេះអ្នកនាងលោករិយាកាន់តែធ្វើអំហែជូនជាច្រើនបើកភ្នែកធំធំចំពោះទិដ្ឋភាពផ្ទះវីឡាដ៏ធំស្កឹមស្កៃដែលនាងបានបង្ហាញនៅលើបណ្ដាញសង្គមដែលនៅក្នុងនោះ វាពិតជាផ្ទះវីឡាដ៏ធំប្រណិតនិងទីធ្លាធំទូលាយផ្នែកខាងក្នុងផ្ទាល់មានការរចនាម៉ូដយ៉ាងប្រណិតមើលទៅត្រជាក់ភ្នែកស្ទើរតែគ្រប់ជ្រុងជ្រោយនៃបរិវេណផ្ទះទាំងអស់ដែលអ្នកណាបានឃើញហើយពិតជាលាន់មាត់សរសើរគ្រប់គ្នាតែម្ដងទិដ្ឋភាពក្នុងផ្ទះវីឡានេះហាក់បីដូចជាវិមានអញ្ចឹងចាគឺពិតជាមិនធម្មតានោះទេ មិនមែនស្ដុកលើប្រយ៉ាបានបង្ហាញរូបភាពផ្ទះគំរូវីឡាដ៏ធំស្កឹមស្កៃឃើញហើយពិតជាស្រស់ស្អាតនិងគួរឲ្យចង់រស់នៅមែនទែនអ្នកនាងគឺពិតជាមានទ្រព្យច្រើននិងស្មានមិនដល់មែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា